យើងបិទដូចអញ្ចឹងឃើញតែសញ្ញាមេដៃតែអត់មានចំនួនគេមើលមកគឺឃើញអញ្ចឹងអញ្ចឹងមានរបៀបបិទតោះតោះចូលទៅកន្លែង tray 3ខាងលើបន្តមកទៀតចូលមកកន្លែង setting and privacy បន្តមកទៀតចូលទៅ setting រកពាក្យ setting ណាខ្ញុំចុចម្ដងទៀត setting នេះខាងលើនេះ setting ចុចកន្លែងហ្នឹងមកចុចចូលទីតាំងហ្នឹងមកបន្តមកទៀតរកពាក្យ reaction preferences អាហ្នឹងគឺចូលទីតាំងដើម្បីបិទចំនួនអ្នក like អត់ឲ្យគេឃើញថា like ប្រមាណទេ គឺគេមិនដឹងទេគេឃើញតែសញ្ញាមេដៃឬក៏សញ្ញាបេះដូងតែប៉ុណ្្នឹងទេបងប្អូនអាចបើកអញ្ចឹងណាបើកទាំងពីរហ្នឹងមកបើកឲ្យខៀវអញ្ចឹងមកគឺយើងអាចបិទបានហើយឬក៏បងប្អូនថាបិទតែលើ reel ទេលើ post reel គឺខាងក្រោមបើបិទទាំងពីរអាលើទាំង post public ហើយនិង reel គឺខាងលើណាអញ្ចឹងបងប្អូនបើកវាទាំងពីរក៏បានដែរគឺមិនឲ្យគេឃើញថាយើងមានចំនួនអ្នក like ប្រមាណឡើយ។